សួស្តីបងប្អូនទាំងអស់គ្នាបាននៅក្នុងថ្ងៃនេះបាទយើងនឹងរៀនពីការប្រកបជាបន្តទៀតបាទយើងចូលដល់ការប្រកបដល់មេរៀនទី5បាទយើងចូលដល់ស្រៈអូបាទស្រៈអូនេះគឺមានសំឡេងអ៊ុអ៊ូអូហើយនិងអ៉កបាទមាន4សំឡេងតែម្ដងបងប្អូនផងដែរថានេះគឺជាមូលដ្ឋានគ្រឹះដំបូងបាទនៃការរៀនភាសាអង់គ្លេសបាទរៀនអានព្យញ្ជនៈហើយនិងស្រៈបាទការប្រកបព្យញ្ជនៈជាមួយនឹងស្រៈបាទដូចដែលបងប្អូនបានដឹងហើយថាអក្សរនៅក្នុងភាសាអង់គ្លេសបាទគឺមាន26តួបាទ A B C D រហូតដល់ Z បាទហើយនៅក្នុងអក្សរទាំង26តួហ្នឹងបាទចែកជាព្យញ្ជនៈមាន21តួហើយនឹងស្រៈមាន5តួបាទចំណែកឯការប្រៀបធៀបសំឡេងអង់គ្លេសហើយនឹងភាសាខ្មែរតាមព្យញ្ជនៈវិញបាទបងប្អូនមើលនៅក្នុងតារាងនេះបាទឃើញថាអក្សរខ្មែរខ្មែរនឹងគឺជាព្យញ្ជនៈណាបាទខ្ញុំលើកយកមួយម្ដងមួយម្ដងមកបង្ហាញបាទឥឡូវគឺយើងចូលដល់ស្រៈ E បាទអញ្ចឹងយើងប្រកបជាមួយនឹងព្យញ្ជនៈបាទបាទដូចជាព្យញ្ជនៈ B អញ្ចឹងគឺមានស្មើនឹងអក្សរខ្មែរយើងគឺអក្សរ B អញ្ចឹងណាទីគឺស្មើនឹងសឬមួយក៏ខអញ្ចឹងអញ្ចឹងបងប្អូនចាំតែព្យញ្ជនៈនឹងទៅបាទបងប្អូនយកមកប្រកបជាមួយនឹងស្រៈបានហើយបាទបើសិនជាបងប្អូនអត់ទាន់បានចាំបាទបងប្អូនអាចមើលនៅក្នុងមេរៀនទី1ណាបាទជាដំបូងគឺស្រៈអូនេះគឺមានសំឡេងអ៊ុបាទដូចជាពាក្យថាលុកបាទសេ L double O ហើយនឹងអក្សរ K បាទអញ្ចឹងអក្សរ L ហ្នឹងគឺស្មើនឹងអក្សរ L ហើយអក្សរ O ពីរតួហ្នឹងគឺស្មើនឹងស្រៈអ៊ុហើយអក្សរ K គឺស្មើនឹងអក្សរ កអញ្ចឹងដល់ពេលយើងប្រកប L L ដសអ៊ុលុលុអង្កលុកបាទយើងអានថាលុកប្រែថាមើលបាទពាក្យជាបន្តទៀតគឺពាក្យបុកបាទបុកគឺដសេ B double O ហើយនឹងអក្សរ K បាទអញ្ចឹងអក្សរ B គឺស្មើនឹងអក្សរ B ហើយអក្សរ O ពីរតួហ្នឹងគឺស្មើនឹងស្រៈ U ហើយអក្សរ K គឺស្មើនឹងអក្សរ K ដល់ពេលយើងប្រកប B B ដសអ៊ុបុកបុកអង្កបុកបាទយើងអានថាបុកបាទប្រែថាសៀវភៅបាទពាក្យជាបន្តទៀតខុកបាទដសេ C double O ហើយនឹងអក្សរ K បាទ C គឺស្មើនឹងអក្សរ K អក្សរ O ពីរតួគឺស្មើនឹងស្រៈ U ហើយនឹងអក្សរ K គឺស្មើនឹងអក្សរ K ដល់ពេលយើងប្រកប K K ដសុខុខុអង្គខុកបាទប្រែថាចំអិនបាទពាក្យជាបន្តទៀតគឺពាក្យហុកបាទសរសេរ H double O ហើយនឹងអក្សរ K បាទអញ្ចឹងអក្សរ H គឺស្មើនឹងអក្សរ H អក្សរ O ពីរតួគឺស្មើនឹងស្រៈ U ហើយនឹងអក្សរ K គឺស្មើនឹងអក្សរ K ដល់ពេលយើងបកប H ដល់ស្រៈ U ហុកហុកអង្គហុកបាទយើងអានថាហុកបាទប្រែថាផ្លែសន្ទូចបាទយើងចូលដល់អក្សរ O ដែលមានសំឡេង U បាទអញ្ចឹងដូចជាពាក្យថា du បាទសរសេរ D O អញ្ចឹងអក្សរ D គឺស្មើនឹងអក្សរ D ហើយអក្សរ O ហ្នឹងគឺស្មើនឹងស្រៈ U បាទដល់ពេលយើងបកប D ដល់ស្រៈ U du បាទយើងអានថា du ប្រែថាធ្វើបាទពាក្យជាបន្តទៀតគឺពាក្យ food បាទសរសេរ F double O D បាទអញ្ចឹងអក្សរ S ហ្នឹងគឺស្មើនឹង for ហើយ double O ហ្នឹងគឺស្មើនឹងស្រៈ U ហើយអក្សរ D នោះគឺស្មើនឹងអក្សរ D ដល់ពេលយើងប្រកប for ដល់ស្រៈ U food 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 បាទពាក្យនៅខាងក្រោមទៀតគឺអានថា food បាទអានដូចគ្នាប៉ុន្តែសរសេរខុសគ្នាបាទសរសេរ F double O អក្សរ T បាទអញ្ចឹងអក្សរ S គឺស្មើនឹង for double O ស្មើនឹងស្រៈ U ហើយនឹងអក្សរ T គឺស្មើនឹងអក្សរ T បាទដល់ពេលប្រកបចូលគ្នា for ដល់ស្រៈ U food food ត food បាទយើងអានថា food ប្រែថាជើងបាទជើងមនុស្សយើងហ្នឹងបាទពាក្យជាបន្តទៀតគឺពាក្យ would បាទសរសេរ W
double O និង អក្សរ D បាទអញ្ចឹង អក្សរ W ហ្នឹងគឺស្មើនឹង អក្សរ V ហើយ អក្សរ double O ហ្នឹងគឺស្មើនឹងស្រៈ U ហើយ អក្សរ D គឺស្មើនឹង អក្សរ D ដល់ពេលយើងបង្កប់ V ដែលស្អ៊ូ V V ដល់ Wood បាទយើងអានថា Wood ប្រែថាឈើបាទពាក្យជាបន្តទៀត Fool បាទសរសេរ S double O អក្សរ L បាទអញ្ចឹងអក្សរ S ហ្នឹងគឺស្មើនឹង For double O គឺស្មើនឹងស្រៈ U អក្សរ L គឺស្មើនឹងអក្សរ L អញ្ចឹងដល់ពេលយើងបង្កប់ For ដល់ស្អ៊ូ Fool Fooler Fool បាទ Fool នេះគឺប្រែថាល្ងីល្ងើបាទពាក្យជាបន្តទៀតគឺពាក្យ Moon បាទយើងសរសេរអក្សរ M double O N បាទអញ្ចឹងអក្សរ M ហ្នឹងគឺស្មើនឹងអក្សរ M double O នេះគឺស្មើនឹងស្រៈ U ហើយនឹងអក្សរ N នេះគឺស្មើនឹងអក្សរ N ដល់ពេលយើងបង្កប់ M ដែលស្អ៊ូ M Moon ណោះ Moon បាទយើងអានថា Moon ប្រែថាព្រះច័ន្ទបាទពាក្យជាបន្តទៀតគឺពាក្យ Pool បាទសរសេរ P double O L បាទអញ្ចឹងអក្សរ P គឺស្មើនឹងអក្សរ P ហើយ double O នេះគឺស្មើនឹងស្រៈ U ហើយអក្សរ L គឺស្មើនឹងអក្សរ L ដល់ពេលយើងបង្កប់ P ដល់ U Pool Pooler Pool បាទយើងអានថា Pool បាទប្រែថាអាងហែលទឹកមកពាក្យជាបន្តទៀតគឺពាក្យ Tool សរសេរអក្សរ T double O L បាទអញ្ចឹងអក្សរ T គឺស្មើនឹងអក្សរ Th double O គឺស្មើនឹងស្រៈ U អក្សរ L គឺស្មើនឹងអក្សរ L ដល់ពេលយើងបង្កប់ Th + U Tool Tooler Tool បាទយើងអានថា Tool ប្រែថាឧបករណ៍បាទជាបន្តទៀតគឺអក្សរ O នេះគឺស្មើនឹងស្រៈ O បាទអញ្ចឹងបងប្អូនក្រឡេកមើលពាក្យ Mouse បាទសរសេរអក្សរ M O S T បាទអញ្ចឹងអក្សរ M ហ្នឹងគឺស្មើនឹងអក្សរ M បាទអក្សរ O គឺស្មើនឹងស្រៈ O ហើយអក្សរ S គឺស្មើនឹងអក្សរ S ចំណែកឯអក្សរ T ដែលនៅខាងចុងมันមានសំឡេងទេបាទអញ្ចឹងដល់ពេលយើងបង្កប់ M ដល់ S O M M O S Mouse បាទយើងអានថា Mouse ប្រែថាភាគច្រើនបាទពាក្យជាបន្តទៀតគឺពាក្យ Nose ដែលសរសេរ N O S E បាទអញ្ចឹងអក្សរ N គឺស្មើនឹងអក្សរ N អក្សរ O គឺស្មើនឹងស្រៈ O ហើយនឹងអក្សរ S គឺស្មើនឹងអក្សរ S ដល់ពេលយើងបង្កប់ N ដល់ S O No No អក្សរ Nose បាទយើងអានថា Nose ប្រែថាច្រមុះបាទពាក្យជាបន្តទៀតគឺពាក្យ Hole បាទដែលសរសេរ H O L E បាទអញ្ចឹងអក្សរ H ហ្នឹងគឺស្មើនឹងអក្សរ H អក្សរ O គឺស្មើនឹងស្រៈ O ហើយអក្សរ L គឺស្មើនឹងអក្សរ L ដល់ពេលយើងបង្កប់ H ដល់ S O H H L Hole បាទយើងអានថា Hole ប្រែថាប្រហោងឬមួយក៏រូងបាទពាក្យជាបន្តទៀតគឺពាក្យ Rose បាទដែលសរសេរ R O S E បាទអញ្ចឹងអក្សរ O នឹងគឺស្មើនឹងអក្សរ R ហើយនឹងអក្សរ O នឹងគឺស្មើនឹងស្រៈ O ហើយនឹងអក្សរ S គឺស្មើនឹងអក្សរ S ដល់ពេលយើងបង្កប់ R ដែល S O R R S Rose បាទយើងអានថា Rose ប្រែថាផ្កាកុលាបបាទពាក្យជាបន្តទៀតគឺពាក្យ Post បាទសរសេរ P O S T បាទអញ្ចឹងអក្សរ P នឹងគឺស្មើនឹងអក្សរ P អក្សរ O គឺស្មើនឹងស្រៈ O អក្សរ S គឺស្មើនឹងអក្សរ S ចំណែកអក្សរ T នៅខាងចុងมันមានសំឡេងទេដល់ពេលយើងបង្កប់ P ដល់ S O P P S Post បាទយើងអានថា Post បាទប្រែថាបង្ហោះឬមួយក៏ដាក់ចូលបាទដូចជាយើងបង្ហោះរូបភាពឬមួយក៏បង្ហោះវីដេអូឬមួយក៏បង្ហោះអត្ថបទចូលទៅកាន់បណ្ដាញសង្គមហ្នឹងគឺហៅថា Post បាទពាក្យជាបន្តទៀតគឺពាក្យ Boss បាទ Boss នេះគឺសរសេរ B O T H បាទអញ្ចឹងអក្សរ B ហ្នឹងគឺស្មើនឹងអក្សរ B ហើយនឹងអក្សរ O គឺស្មើនឹងស្រៈ O ហើយអក្សរ T H នេះទាំងពីរតួហ្នឹងគឺស្មើនឹងអក្សរ S ដល់ពេលយើងបង្កប់
bò đặt sau bò bò con sò bò bà dương an tháp bò prai thá tiếng pì bà pịa chỉ bàn tỏ tiết cứ pịa home bà đặt say a o am e bà chẳng sò a cứ sma nâng sò ho sò o sma nâng sra o hà sò em cứ sma nâng sò mò chấm này sò e nâng hàng chống mình biến sầm lệnh tế đọc bây giờ một góp hò đã số hô hô mô hôm bà dương an tha hôm prai tha ptia bà dương bằng to tiết chỗ đó là số ô để miền xâm lý mà ọ bà mà nâng bịa tha ọ chân ưu ti ho bịa đòn bà đã sẽ đi o n e bà chân là số đi nâng cứ mà nâng là số đó hai là số ô nâng cứ mà nâng bịa tha ọ hà sò n cứ sma nâng à sò nò chấm này à sò y nâng hàng chống mình viên sầm lệnh tì đọc bây dương bà có đò đòn nó đòn bằng tọa môi mó đòn bà dương an thạ đòn prai thá thư rùi hào bà phía chì bằng to tiết cứ bịa sàn tự xây s o n bà chân à sò s cứ sma nâng à sò sò hà sò o sma nâng bịa thạ ọ hai nâng a so ăn cứ sma nâng a so no đọc bây giờ bà có so so no so mình tạo môi máu sàn bà dương an tha sàn prai tha con pro bà bịa chỉ bằng to mà tiết cứ bịa mầm bà dương được say ấm ô ấm bà chân ấm nó cứ sma nâng a so mo hai so ô cứ sma nâng ọ hai nâng a so ấm cứ sma nâng a so mo đọc bây giờ bà có máu mô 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 mình tạo môi máu mầm ba dương án tham mầm prai thá mạng ba biện chia bằng to tiết cứ biện nằn ba được xây ấn ố ấn ba anh chăng là sao ấn cứ sma nâng là sao nó hai nâng là sao ố sma nâng ọ hai nâng là sao ấn nâng hàng trong đấy cứ sma nâng là sao nó đọc bị dương bọc nó nòn bằng tạo môi máu nằn ba dương án than nằn prai thạc miền và mình miến bà bịa chỉ bằng to tiết cứ bịa thành bà sọ so thi cứ sma nâng à sọ thó hai sọ ô cứ sma nâng sra ọ hai sọ ấn cứ sma nâng à sọ nô bà đọc bây dương bà có thò thò nó thòn bằng tạo môi máu thành bà dương an tha thành prai thá mùi tàu bà bịa chỉ bằng to tiết cứ bịa port bạn sẽ say p o t bạn chẳng là sao p nó cứ sma nâng sao po hai nâng là sao o sma nâng sao o hai nâng là sao t cứ sma nâng là sao to chẳng đọc bây dương bậc có po to port bạn dương an tha port bạn phải tha chân nắng bạn bây giờ bạn to tiếp cứ bây gọt bạn sẽ say g o d bạn g sma nâng ho chừng có gọt hai nâng a sọ o cứ sma nâng sra o hai nâng a sọ d cứ sma nâng đò chẳng đọc bây dương bậc có ho chừng có gòn đó gọt bà dương an tha gọt prai tha tì bà đà bà bị chữ bần to tiết cứ bị hot bà được xây a o t bà chẳng a sọ a cứ sma nâng a sọ ho hai nâng a sọ o cứ sma nâng sra o hai sọ t cứ sma nâng a sọ to đọc bây giờ bà có hòn to hot bà dương an tha hot bà phải thật đáy bà càng xịt cái đáy nắng bà bị chữ bằng to tiết cứ bị thập bà ta sẽ thí ô phì bà chân là sọ thí cứ mà nâng là sọ thó hai nâng là sọ ô nâng cứ mà nâng sọ ọ hai sọ phí cứ mà nâng là sọ bò đọc bây giờ bà có thò bó thập bà dương an tha thập bà prai tha khang lơ bà pịa chữ bần to tiết cứ pịa bọc bà dương được say b o x bà chân là sọ b nó cứ sma nâng là sọ bó hai sra o nó cứ sma nâng sra ọ hai sọ x nó cứ sma nâng là sọ cò đọc bị dương bậc có bò nâng cò bần tọ bà dương an tha bọc bọc bà prai tha pra ọp bà pịa chữ bần to tiết cứ pịa sọp bà ta sẽ SHOP bà anh chẳng là sao SH nó cứ sma nâng là sao so hai là sao O cứ sma nâng sao O
ហើយអក្សរ p ហ្នឹងគឺស្មើនឹងអក្សរ b ដល់ពេលយើងប្រកបសនិង b បន្តហ្នឹងគឺអានថា shop បាទប្រែថាហាងបាទពាក្យជាបន្តទៀតគឺពាក្យ long បាទសរសេរ l o n g បាទអក្សរ l គឺស្មើនឹងអក្សរ l ហើយនឹងអក្សរ o គឺស្មើនឹងស្រអកចំណែកអក្សរ n g ពីតួខាងក្រោយហ្នឹងគឺស្មើនឹងអក្សរ ng អញ្ចឹងដល់ពេលយើងប្រកប long long បាទយើងអានថា long បាទប្រែថាវែងបាទប្រវែងវែងបាទពាក្យជាបន្តទៀតគឺពាក្យ songបាទ song គឺយើងទៅសេ s o n g បាទអក្សរ s គឺស្មើនឹងអក្សរ s ហើយអក្សរ o គឺស្មើនឹងស្រអកហើយអក្សរ n g នឹងគឺស្មើនឹងអក្សរ ng អញ្ចឹងដល់ពេលយើងប្រកប song song បាទយើងអានថា song បាទប្រែថាចម្រៀងបាទអញ្ចឹងការប្រកបតកតងទៅនឹងអក្សរ o គឺមាន4សំឡេងហ្នឹងគឺ u u o ហើយនឹង o បាទនៅវីដេអូបន្តទៀតបងប្អូននឹងបានឃើញការប្រកបតកតងជាមួយនឹងស្រៈមួយតួទៀតគឺអក្សរ u បាទអរគុណបងប្អូនដែលបានតាមដាននៅការបង្រៀនភាសាអង់គ្លេសនៅលើ Channel SCA អង់គ្លេសរបស់យើងខ្ញុំបាទបើសិនជាបងប្អូនចង់តាមដាននៅវីដេអូថ្មីៗជាច្រើនទៀតបាទសូមចុចលើប៊ូតុង Subscribe ហើយនឹងសញ្ញាកណ្ដឹងបាទនោះបងប្អូននឹងទទួលបាននៅវីដេអូថ្មីៗជាច្រើនបាទសូមជម្រាបលាសូមអរគុណ